េតុបន្ទាយបញ្ជាជំរុញឲ្យមានការសើរើរោគទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋដែលបាត់បង់អភិបាលរងមួយរូបនៃខេត្តបន្ទាយបញ្ជាកាលពីថ្ងៃទី3កញ្ញាសម័យនេះបានជំរុញដាក់ឲ្យនឹងគណៈកម្មការប្រែធ្វើការក្នុងកិច្ចប្រជុំមួយឲ្យមានការសើរើត្រួតពិនិត្យឡើងវិញនៅទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋដែលមានដូចជាដីធ្លីភ្នំនិងបឹងបួជាដើមនោះលោកលីសារីបានថ្លែងថាត្រូវតែធ្វើការផ្ទៀងផ្ទាត់ឲ្យបានមុតចត់សម្រាប់ឆ្នាំ2015នេះលោកបញ្ជាក់ថានៅខេត្តបន្ទាយមានជ័យមានផ្ទៃដីសរុបចំនួន 6,679 គីឡូម៉ែត្រការ៉េក្នុងនោះមានផ្ទៃដីដាំដុះចំនួន 363,657 ហិកតាដីស្រែចំនួន 308,907 ហិកតាផ្ទៃដីភ្នំព្រៃភ្នំចំនួនបាទសំទោសផ្ទៃដីព្រៃភ្នំចំនួន164,361ហិកតាផ្ទៃដីបឹងស្ទឹងបឹងបួរមានចំនួន40,571ហិកតានិងផ្ទៃដីលំនៅឋានចំនួន99,311ហិកតាការជំរុញនេះបានធ្វើឡើងស្របពេលដែលបច្ចុប្បន្ននៅក្នុងខេត្តបន្ទាយមានជ័យក៏ដូចជាខេត្តក្រុងមួយចំនួនត្រូវបានគេកត់សម្គាល់ឃើញថាមានការនៃការច្បាមប្រមូលយកដីរដ្ឋដោយក្រុមអ្នកមានអំណាចមានលុយបានកើតឡើងគួរឲ្យព្រួយបារម្ភនោះបាទដីធ្លីសត្វតាជាទ្រព្យសម្បត្តិរបស់រដ្ឋរ៉ែក្រោមដីទោះជាផ្ទះយើងមានរ៉ែក៏ដោយដីក្នុងដីផ្ទះរបស់យើងមានរ៉ែក៏ដោយប៉ុន្តែរដ្ឋត្រូវការយកទៅជាកន្លែងដីរ៉ែរបស់រដ្ឋចា៎តែប្រគល់រដ្ឋវិញបើក៏ថាមានសំណងមានដោះដូរតែផ្នែកគេថាដោះទៅមកតាមនយោបាយទីផ្សារត្រឹមត្រូវក៏ធ្វើឲ្យប្រជាជនសប្បាយចិត្តបាទហើយក្នុងខេត្តបន្ទាយមានជ័យក៏មានបញ្ហារឿងរកម្មរកុសរឿងដីធ្លីច្រើនដែរបាទជាពិសេសអ្នកមានអំណាចមានលុយហ្នឹងគេប្រមូលបាក់ពួកគ្នាគាត់ហ្នឹងទៅអើឯងយកដំដំអើឯងយកដំដំអឺសំទោសក៏ថាអញកាយ3ហើយកាយ3ដែរទៅ6អានេះចែកគ្នាទៅហើយខ្លះកាយ2កាយ5ខ្លះអុកញ៉ាចូលគ្នាទៅវត្តបានជាដីមួយទាំងអស់ខុសគាត់បណ្ដោយប្រជាជនឈោមមើលគាត់វត្តដីយ៉ាងប្រងើយអញ្ចឹងទៅបាទប៉ុន្តែធ្វើអីក៏ដោយគឺថាគិតគូរអំពីផលប្រយោជន៍ជាតិនិងមាតុភូមិជាពិសេសប្រជាពលរដ្ឋយើងកុំឲ្យប៉ះពាល់គាត់តែពេលប៉ះពាល់គាត់ហើយគាត់នឹងស្រែកជេរផ្ដាំផ្ញើហើយដីនឹងក្តៅក្រហាយណាចាបាទអញ្ចឹងទេសូមឲ្យអាជ្ញាធរខេត្តឥឡូវលោកអភិបាលរងបានមានប្រសាសន៍ជំរុញអញ្ចឹងគឺជាការប្រសាសន៍មួយសូមឲ្យខេត្តផ្សេងផ្សេងទៀតបាទយកប្រសាសន៍របស់គាត់ហ្នឹងទៅអនុវត្តតាមកុំឲ្យមានបញ្ហាទៅដល់ស្រ័យការថាមានបញ្ហាទៅដល់ស្រ័យហ្នឹងគឺមានដោះស្រាយមិនចប់មិនចប់បញ្ចោឥឡូវនេះមានបញ្ហាជាងគេគឺបញ្ហាដីធ្លីបាទសូមបងប្អូនមានដីត្រូវធ្វើលម្អឲ្យច្បាស់លាស់ហើយមុននឹងទិញដីត្រូវសួរអាជ្ញាធរភូមិឃុំកែលោបជន់គ្នាចា៎បាទខ្លះជន់3កន្លែង3ម្ចាស់មួយកន្លែង3ម្ចាស់ហើយស្រ័យទៅសិតតែមានសជន់ណខ្លះតែមានច្បាប់រឹងប្លង់រឹងដាក់គ្នាទាំងអស់ទីបំផុតតរតែសម្ដែងទៅដល់ស្រ័យជូនបានទៀតបាទនេះគឺជាប្រការមួយគួរជៀសវាងយើងត្រូវតែធ្វើលបងធ្វើឲ្យបានមុតចាត់ឲ្យមុនតិញកុំជឿតាមមេខ្យល់គុកជេរពេកចា៎ដោយសារតែមនុស្សយើងចិត្តកានឡើងតម្លៃដីគឺចិត្តកានឡើងអញ្ចឹងហើយជាពលរដ្ឋហើយបើជាទៅក្រៅក្រៅទៀតខ្ញុំនឹងលើកបញ្ហាដីមួយកន្លែងដែលនៅចិត្តពេញយើងនេះមកជូនប្រជាពលរដ្ឋយើងដើម្បីឲ្យបានយល់ថាដីនេះជាដីរបស់អ្នកណាចា៎បាទ